នៅមហាសន្និបាតអង្គការសហប្រជាជាតិរុស្ស៊ីសន្យាការពារតំបន់អ៊ុយក្រែនដែលនឹងភ្ជាប់ខ្លួនមកក្នុងទឹកដីរុស្ស៊ីនៅប៉ុន្មានថ្ងៃក្រោយរងការរិះគន់និងថ្កោលទោសខ្លាំងៗពីមេដឹកនាំប្រទេសលោកខាងលិចនៅមហាសន្និបាតអង្គការសហប្រជាជាតិនៅក្នុងរឿងរៀបចំការបោះឆ្នោតប្រជាមតិដើម្បីភ្ជាប់យកតំបន់4របស់អ៊ុយក្រែនមកក្នុងសហព័ន្ធរុស្ស៊ីប្រមុខការបរទេសរុស្ស៊ីកាលពីថ្ងៃសៅរ៍ម្សិលមិញបានប្រើវេទិការបស់អង្គសន្និបាតរបស់អង្គការសហប្រជាជាតិដើម្បីវាយបកលោកខាងលិចថាពុនពងបំផ្លាញរុស្ស៊ីនៅមហាសន្និបាតអង្គការសហប្រជាជាតិរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកឡាវរូបានប្រកាសដែរថារុស្ស៊ីសន្យានឹងការពារទាំងស្រុងដែនដីអ៊ុយក្រែនដែលក្លាយជាកម្មសិទ្ធិរបស់រុស្ស៊ីនៅក្រោយការបោះឆ្នោតប្រជាមតិតារុស្ស៊ីមានអំណះអំណាងអ្វីមកនិយាយការពារខ្លួននៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិពីរឿងធ្វើសង្គ្រាមឈ្លានពានរបស់ខ្លួននិងនយោបាយកាត់យកទឹកដីរបស់អ៊ុយក្រែននៅមហាសន្និបាតអង្គការសហប្រជាជាតិប្រមុខការបរទេសរុស្ស៊ីលោក Sergey Lavrov បានឡើងនិយាយការពារប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីនៅអ៊ុយក្រែនថាវាកើតឡើងដោយសារតែរុស្ស៊ីនឹងគ្មានជម្រើសបតាមរដ្ឋមន្ត្រីការបរទេសរុស្ស៊ីដោយសារតែអសមត្ថភាពចរចារបស់ក្រុមប្រទេសលោកខាងលិចហើយនឹងមហិច្ឆតាធ្វើសង្គ្រាមរបស់រដ្ឋាភិបាលអ៊ុយក្រែនដែលវាប្រហារទៅលើប្រជាជននៅតំបន់ Donbas ភាគខាងកើតអ៊ុយក្រែននោះរុស្ស៊ីគឺគ្មានជំរុញអ្វីផ្សេងក្រៅតែពីបញ្ជូនកងទ័ពទៅបើកប្រតិបត្តិការពិសេសនៅអ៊ុយក្រែនដើម្បីការពារជនជាតិរុស្ស៊ីការពារអ្នកនិយាយភាសារុស្ស៊ីដែលកំពុងតែរងការគំរាមកំហែងខាងផ្នែកសន្តិសុខនៅតំបន់ Donbas ដើម្បីបញ្ជាក់អំណាចរបស់ខ្លួនសុចនិតរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកបានស្រង់សម្ដីរបស់ប្រធានអ៊ុយក្រែនលោក Zelensky ដែលបាននិយាយពីការពិខាសិហាកន្លងទៅថាសម្រាប់អ្នកដែលមានអារម្មណ៍ថាខ្លួនមានឈាមជ័ររុស្ស៊ីគឺត្រូវតែចាក់ចេញពីទឹកដីអ៊ុយក្រែនបើមិនជាពួកគេនឹងគិតពីអនាគតកូនចៅរបស់ពួកគេនៅក្នុងចំណុចនេះសុចនិតប្រមុខការបរទេសរុស្ស៊ីបាននិយាយប្រាប់មហាសន្និបាតអង្គការសហប្រជាជាតិថាប្រជាជននៅតំបន់ទាំង4របស់អ៊ុយក្រែនដែលរៀបចំការបោះឆ្នោតប្រជាមតិដើម្បីភ្ជាប់ខ្លួនទៅក្នុងទឹកដីរុស្ស៊ីនោះក៏ព្រោះតែដោយសារតែសម្ដីរើសអើងរបស់ប្រធានទឹកដីអ៊ុយក្រែនម្ដងប្រជាជនទាំងនោះគឺចង់ទាមទារគ្រប់គ្រងទឹកដីដែលធ្លាប់ជាកម្មសិទ្ធិរបស់ជីដូនជីតារបស់ពួកគេដូច្នេះរុស្ស៊ីមានតែជំរុញឲ្យក្តីប្រាថ្នារបស់ពួកគេទាំងនោះបានសម្រេចហើយរុស្ស៊ីសន្យានឹងការពារទាំងស្រុងទឹកដីអ៊ុយក្រែនទាំងនោះនៅក្នុងករណីដែលលទ្ធផលឆ្នោតប្រជាមតិបង្ហាញថាប្រជាជននៅក្នុងតំបន់ទាំងនោះគឺចង់ភ្ជាប់ខ្លួនមករួមនៅក្នុងទឹកដីរុស្ស៊ីមួយវិញទៀតដែរសុចនិតបតាប្រមុខការបរទេសរុស្ស៊ីរលកស្អប់អ្នកនិយាយភាសារុស្ស៊ីជនជាតិរុស្ស៊ីមិនត្រឹមតែមាននៅក្នុងចំណោមរដ្ឋាភិបាលអ៊ុយក្រែនដែលរុស្ស៊ីចាត់ទុកថាដឹកនាំដោយក្រុមណាស៊ីថ្មីតែប៉ុណ្ណោះទេក៏ប៉ុន្តែគេឃើញមានរលកស្អប់ជនជាតិរុស្ស៊ីកើតមានផងដែរនៅក្នុងចំណោមប្រទេសលោកខាងលិចដែលកើតមានកាន់តែច្រើនហើយមិនធ្លាប់មានពីមុនមកទេប៉ុន្មានថ្ងៃក្រោយមេដឹកនាំលោកខាងលិចនាំមុខដោយលោកជូបៃដិនប្រធានាធិបតីអាមេរិកឡើងនិយាយថ្កោលទោសរុស្ស៊ីនៅមហាសន្និបាតអង្គការសហប្រជាជាតិពីរឿងធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនហើយចុងក្រោយគឺការរៀបចំការបោះឆ្នោតប្រជាមតិដើម្បីកាត់យកទឹកដីអ៊ុយក្រែនបន្ថែមទៀតនោះគឺថារដ្ឋមន្ត្រីការបរទេសរុស្ស៊ីដល់វិញរបស់ខ្លួនម្ដងសុចនិតគឺបានប្រើវេទិកានៅមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃសៅរ៍ម្សិលមិញដើម្បីរិះគន់ចោទប្រកាន់ខ្លាំងខ្លាំងក្រុមប្រទេសលោកខាងលិចនាំមុខដោយអាមេរិកថាពេលនេះកំពុងតែមានតន្ទឹងចង់បំផ្លាញប្រទេសរុស្ស៊ីសុចនិតចំពោះផាដោយឡែកប្រមុខការបរទេសអង្គថានឹងការពារទាំងស្រុងដែនដីអ៊ុយក្រែនដែលនឹងប្រកាសភ្ជាប់ខ្លួនជាមួយរុស្ស៊ីនោះមានន័យថាយ៉ាងម៉េចថារុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរដើម្បីការពារទឹកដីដែលខ្លួននឹងកាត់យកពីអ៊ុយក្រែននេះឬបុផាចាសសុចនិតនៅក្នុងសន្និសីទដងវែងដែលរៀបចំឡើងនៅក្រៅការថ្លែងថ្លែងរបស់លោកនៅមហាសន្និបាតអង្គការសហប្រជាជាតិប្រមុខការបរទេសរុស្ស៊ីបាននិយាយចំអកដាក់ក្រុមប្រទេសលោកខាងលិចថាកំពុងតែកើតទុកចិត្តដែលថារុស្ស៊ីហើយនឹងថារុស្ស៊ីនឹងគោរពឆន្ទៈការសម្រេចចិត្តរបស់ប្រជាជនដែលធ្លាប់រស់នៅជាចាប់ជាច្រើនឆ្នាំមកហើយដោយសារតែរបបណាស៊ីនៅអ៊ុយក្រែនហើយដែលចង់ភ្ជាប់ខ្លួនទៅរស់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីវិញម្ដង។
តាមការចុះផ្សាយរបស់កាសែតនៅក្នុងស្រុករុស្ស៊ីសុចនិតសុភីឌូម៉ារបស់រុស្ស៊ីក្រុមនឹងបើកការពិភាក្សាស្តីពីការដាក់បញ្ចូលតំបន់ភាគខាងត្បូងហើយនិងភាគខាងកើតអ៊ុយក្រែនទៅក្នុងទឹកដីរុស្ស៊ីនោះនៅថ្ងៃប្រហ័សទី29កញ្ញាសប្តាហ៍ក្រោយពោលគឺនៅ2ថ្ងៃក្រោយការបិទបញ្ចប់នៃការបោះឆ្នោតប្រជាមតិនៅក្នុងតំបន់ទាំង4នៅអ៊ុយក្រែនលោកបានសួរបញ្ថាតើរុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរដើម្បីការពារទឹកដីអ៊ុយក្រែនដែលរុស្ស៊ីនឹងដាក់ភ្ជាប់ទៅក្នុងទឹកដីរុស្ស៊ីនៅក្រៅការបោះឆ្នោតប្រជាមតិដែរឬទេនោះគឺថាប្រមុខការបរទេសរុស្ស៊ីសុចនិតបានបញ្ជាក់ថាទឹកដីទាំងឡាយណាដែលត្រូវភ្ជាប់ទៅក្នុងផែនទីទឹកដីរុស្ស៊ីហើយទៅតាមការចែងរបស់រដ្ឋធម្មនុញ្ញគឺនឹងទទួលបានការការពារទាំងស្រុងពីរដ្ឋរុស្ស៊ីមានន័យថារាល់ច្បាប់មនុស្សកម្ពុជាយុទ្ធសាស្ត្ររបស់សហព័ន្ធរុស្ស៊ីនឹងត្រូវអនុវត្តពេញនឹងត្រូវអនុវត្តពេញដែនដីរុស្ស៊ីដោយសង្កត់ធ្ងន់ពីមនុស្សកម្ពុជារបស់រុស្ស៊ីតាក់ទងទៅនឹងការប្រើប្រាស់អាវុធនុយក្លេអ៊ែរសុចនិតរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានអះអាងថារុស្ស៊ីមានមនុស្សកម្ពុជាស្ដីពីសន្តិសុខនុយក្លេអ៊ែរដែលជាឯកសារបាត់ចំហនិយាយអំពីសិទ្ធិរបស់រុស្ស៊ីប្រើប្រាស់អាវុធប្រឡាយជីវិតសូមបញ្ជាក់ថាអ្នកប្រធានមេតាដីរុស្ស៊ីប្រកាសប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីការពារទឹកដីរុស្ស៊ីអនុប្រធានក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីដែលធ្លាប់ជាអតីតប្រធានទឹកដីរុស្ស៊ីលោកមេដេដេវបាននិយាយថាមធ្យោបាយដែលលោកពូទីនបានលើកឡើងនោះគឺមានផងដែរការប្រើប្រាស់អាវុធយុទ្ធសាស្ត្រនុយក្លេអ៊ែរសុចនិតជាជាកត់សម្គាល់ចិនឥណ្ឌាដែលធ្លាប់បានបដិសេធមិនថ្កោលទោសរុស្ស៊ីដែលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនក៏បានបញ្ចេញយោបល់របស់ខ្លួនដែរនៅមហាសន្និបាតអង្គការសហប្រជាជាតិនេះតែចិនឥណ្ឌាមានបានផ្លាស់ប្ដូរជំហររបស់ខ្លួនដែរទៅថាតើតើនឹងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះចាស់សុចនិតឡើងថ្លែងនៅថ្ងៃតែមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនៅមហាសន្និបាតអង្គការសហប្រជាជាតិប្រមុខការបរទេសចិនហើយនិងប្រមុខការបរទេសឥណ្ឌាមិនបានចំហមិនបានបង្ហាញចំហគាំទ្ររុស្ស៊ីហើយក៏មិនបាននិយាយចំចំពីការបោះឆ្នោតប្រជាមតិរបស់រុស្ស៊ីនៅក្នុងការកាត់យកទឹកដីអ៊ុយក្រែនដែរក៏ប៉ុន្តែទោះបីជាមិនបានរិះគន់ចំចំរុស្ស៊ីក៏ប៉ុន្តែគេអាចយកខ្លះថារដ្ឋមន្ត្រីការបរទេសចិនហើយនិងរដ្ឋមន្ត្រីការបរទេសឥណ្ឌានេះសុចនិតរៀបចិត្តខ្លះណាស់ខ្លះដែរដែលឃើញរុស្ស៊ីដែលចិនហើយនិងឥណ្ឌាបដិសេធមិនថ្កោលទោសនៅក្នុងរឿងធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនកន្លងមកហ្នឹងគឺនៅតែបន្តផ្គើលរៀបចំការបោះឆ្នោតប្រជាមតិមួយទៀតដើម្បីកាត់យកទឹកដីអ៊ុយក្រែនបន្ថែមទៀតហើយនឹងលើពីនោះគឺនៅបានគម្រាមប្រើអាវុធនុយក្លេអ៊ែរទៀតផងឥណ្ឌាហើយនឹងចិនសុចនិតដែលសម្លឹងផលប្រយោជន៍ពីទំនាក់ទំនងសេដ្ឋកិច្ចជាពិសេសការទិញប្រេងហើយនឹងអាវុធពីរុស្ស៊ីនៅពេលនេះគឺហាក់ដូចជាដកខ្លួនខ្លួនឆ្ងាយបន្តិចពីរុស្ស៊ីហើយនឹងបានទាមទារឲ្យភាគីជម្លោះនឹងត្រឡប់មកចរចាហើយនឹងគោរពដែនអធិបតេយ្យភាពរៀងៗខ្លួនថ្លែងនៅមហាសន្និបាតអង្គការសហប្រជាជាតិរដ្ឋមន្ត្រីការបរទេសឥណ្ឌាបាននិយាយថានៅពេលដែលសង្គ្រាមអ៊ុយក្រែនកាន់តែនៅបន្តឆេះសន្ធោសន្ធៅគេគឺបានសួរពីជំហររបស់ឥណ្ឌាតើនៅខាងណានៅខាងរុស្ស៊ីឬក៏នៅខាងអ៊ុយក្រែនឥណ្ឌាវិញចង់បញ្ជាក់ថាឥណ្ឌាគឺនៅឈរនៅខាងសន្តិភាពនៅខាងភាគីណាដែលគោរពច្បាប់អន្តរជាតិហើយនឹងនៅខាងក្រុមណាដែលទាមទារឲ្យមានការចរចាការទូតដើម្បីរកច្រកចេញឲ្យវិបត្តិអ៊ុយក្រែនដូច្នេះជំហររបស់ឥណ្ឌាច្បាស់ណាស់គឺគាំទ្រសកម្មភាពរបស់អង្គការសហប្រជាជាតិដើម្បីបើកការចរចាជំរុញសន្តិភាពរវាងអ៊ុយក្រែនហើយនិងរុស្ស៊ីសុចនិតចាសសូមអរគុណចំពោះការសម្រាប់បទអន្តរាគមន៍នាយប់ថ្ងៃអាទិត្យទី25កញ្ញានេះ